ทธยาสัยอันเอติกาตังปณิตาอังคาในปัตตาสังเทเทอัญญาภาวสุภะโมทิรูเรียบอกไปรับพันธุ์องค์การบริจาคไปรอบรุ่งเดือนกายวันเรียกายวันเรียกายวันเรียกันเอาเวรพอที่โมเลเวรังสัตเสนาพระสัมมาสัมพุทธองค์อนาคตคงจำรานให้ดวงตราตั้งนำสัมมาสัมพุทธิญาณเมียนปราณพระสัมมาสัมพุทธองค์ดูดายกุรบการไอยะปะทาวยะเนสันติกะราวปันไนตาวนายะนิกาวตังปันนังนาลิทองนายะมังควรจิมจังเจียบเล่าเล่าเล่ากันระนังเตียงตังระพอนิเจียโยยะพอจะไปนิยมจะมาจะน้ำไปจะมา
ព្រះនៅបញ្ញត្តិទូតតតាទៀតសរណសហបញ្ចសីលានិយចំមេទូតយំបេកយំបន្តេវេសំវេសរកហតថាយៈទេសានេថាបញ្ចសីលានិយចំមេតតេយំបេកយំបន្តេវេសំវេសរកអំពីអត់តោមកចាំមកពី
ន័យទៀតទាំងគឺបានសិកាតារិស្រីយកសវណ្ណីនេះត្រូវជាកូនចៅរបស់ចៅអមកតាមានចៃអ្នកស្រីយកសវណ្ណារីនៅហៅស្រុកណាអ្នកស្រីយកសវណ្ណភីនិងស្វាមីលោកងំជុំអ្នកស្រីងំចាលោកងំសំណាងនិងភរិយាព្រមទាំងលោកចាស់ងំចាំដែលត្រូវជាលោកកូនមកពីទីមានចៃតែតែខាងញោមក្រុមញោមស្រីរបស់លោកម្ចាស់គ្រូសិលាសារធារោឧបាសកក្រុមយន់ឧបាសិការិទ្ធរើរើរើសេសតកជួយចាំផងជានេះណាឧបាសិកាសយមកឧបាសិការិទ្ធលឿងនឹងត្រូវជាអំត្រូវជាជីដូនព្រមទាំងញោមប្រុសញោមស្រីរបស់លោកម្ចាស់គ្រូទៀតហើយបន្តបន្តទៀតឧបាសកកាន់បែកណាឧបាសិកាមកលឿនឧបាសកកាន់បាទឧបាសិកាភូសឿងឧបាសកកាន់វឹងឧបាសិកាភូសួតនេះត្រូវជាញោមរបស់លោកម្ចាស់វជ្រៈធម្មោបាសមុនទៀតហើយបន្តបន្តទៀតឧបាសកប្រវេឧបាសកញាញញោមរងទេកបាសិកាប្រមួតត្រូវជាញោមរបស់លោកចាស់សច្ចៈបរិយាណោហើយប្រមទាំងឧបាសិកាម៉ាច័ន្ទឧបាសកយកឈៀងឧបាសិកាព្រំទូចនឹងត្រូវជាញោមរបស់លោកចាស់សធម្មានតោមកច័ន្ទមកពីទីមានចៃណាហើយត្រង់ទៀតទៅបានអាមួយហើយមិននេះតែបានម្ដងកម្មវិធីបន់ក៏មានឡើងចឹងជាការដែលគួរឲ្យត្រេកអររីករាយណាស់ក្នុងនាមជាកូនប្រុសកូនស្រីសុបិនទៅចូលកាត់គូជាបរិយាកាសហើយក៏មានការកោតស្ដាប់សពគុណបានលោកអ្នកមានគុណមានអាវេលាជាការដែលគួរឲ្យសរសើរកោតក្រែងព្រោះដូច្នេះសូមពុតបរិស័ទកណ្ដាលគុណចាស់ទីគោរពស្ការៈដែលដល់លោកទាវលោកស្រីនាងកញ្ញាទាំងអស់ត្រេកអរអង្គរទានរីករាយក្នុងកម្មវិធីបន់តាយុតវិធីទៀតសូមអនុមោទនាតកម្មវិធីជាបន្តបន្តទៅទៀតត្រូវមានចប់ត្រូវមានតាមតាដើម្បីបានកូនចៅប្រុសស្រីមានការសម្បាតុណាសូមសម្បាតុមានតាមតាហើយបន្តបន្តទៀតជួយការព្រមទាំងតៃធនហើយនឹងដង្ហែប្រទេសសិនឡើងការបោះសបោះហើយនឹងទីបន្តបន្តទៀតកូនប្រពន្ធស្រីសកកម្មបីស្រោនៅសុគន្ធវិរីដែលនឹងកម្មវិធីដែលយើងត្រូវធ្វើតំតតទៀតនេះចាសសូមក្រុមជើញឧបាសកឧបាសិកាដែលត្រូវជាមេដាលាររបស់លោកចាស់ប្រពន្ធទាំងលោកអ្នកមានអាយុដើម្បីជើញមកក្នុងពុកនេះដើម្បីបែរមុខទៅរកការប្រគល់ចៅប្រុសស្រីដើម្បីគាត់អរគុណដែលបានមកទទួលបានពរនេះខ្ញុំចាប់ប្រកាន់ថាសូមអរគុណតាមសន្យាគៀបគតោណាតាអត្តោសម្មាសម្ពុទ្ធាសន្យាមោតាសច្ចគៀបគតោអត្តាអត្តោសម្មាសម្ពុទ្ធាអរគុណ
ៅបងទៀតចាំតោះទៀតសូមកូនចៅប្រុសស្រីទាំងអស់ដែលត្រូវជាវត្តពិការទៅប្រាប់បានគុំរបស់ជាគុណរបស់ជាគ្រប់ប្រទីណាខ្ញុំខ្វល់ខ្វល់ត្រូវទីទៅបាក់ចាំចាំបាទយើងបានគុំដល់ឲ្យគ្រប់អំពីណាទីណាឲ្យលើកលើធ្វើតាមតាមប្រកបជាតាមការពេលនេះវាបន្តមកទៅតាមតាមគុំគុំបាទណាហើយបាទគុំអស់គ្នាទាំងកាយវត្តនេះកាយវត្តនេះកាយវត្តនេះពុទ្ធម៉ែតាំងតែគួរចាប់តើត្រង់គុំអស់ផើត្រង់តាតែតើនឹងរងតាំងតាប្រងគុំចាប់ចិត្តតែពេលផងប្រទេម៉ែតាំងចិត្តតាំងកាយប្រឹងគ្រប់ហើយໄຂបដង្យាកាចិត្តបបៃចិត្តໄຂត្រៃកោសោសំខាលោកកោបានកើតជានិរោធតែថាយកសំកាយាបៃបងឆាក់ខោពេញថាថាមេតាប្រែជាជាសន្តោសដល់ពេលកោឈឺម៉ែរក្សាបៃទុកអរាដល់ចិត្តស្មោះកោឈឺម៉ែໄຂបងឡើងអស់មិនប្រាំតោះគោះគោះព្រឹកដល់ពេលកោជាម៉ែសបាចិត្តបែបណាមានតែដឹកមានឆ្ងាយបន្តិចចិត្តប្រវត្តិរលឹកត្រោខោមិនអត់មានក៏មានពីគ្រូបណ្ដោះក្រៃជួបតោខោចំទៀតបានចំណែកចិត្តសោកប្រកបខាយសំដីភាសាវិរិយាខាយកូនកំសំដីក្រែកិនគ្រូកូនចិត្តមួយមុខម៉ែអស់អស់អួតប្រាប់តែហើយទៅកូនបាក់ទៅទឹកខាងដោម៉ែខំអត់ចិត្តបុកត្របងគេកោជួយទឹកអណិតត្រូវកូនល្អម៉ែសុខក្រៃម្ដងបាទម៉ែសុខសុខណាស់ដល់ពេលកូនសុខម៉ែសុខផងពេលកូននាមម៉ែគជាកូនត្រូវរបស់ម៉ែរីគ្រប់គ្រាម៉ែគិតកូនប្រុសដែរម៉ែជួយជាព្រះរបស់កូនជាក្បូនជីវិតមនុស្សប្រុសស្រីម៉ែមានគុណគាត់ពុកស្ដីមានអ្វីជំនួសម៉ែបានឡើងម៉ែចាប់តតតទៅសូមបរិការរបស់ដើម្បីពុកទៀតថាសូមកម្លាំងតរបស់ដើមដើមរបស់យើងអស់ទៀតដល់ជ្រោកកាត់ទៅណាចាប់តតអាបោទេបំបត្តិតាបៃតាអាបានបោជួបជុំគ្នាដោយលក្ខខេយមកប្រកបក្រោមដោបការៈមកសុខោតាមកបងលោកយកតាបេតាបងលោកយកតាបេតាក្នុងឱកាសពេលនេះមកប្រកបកោមកប្រកបតែបានប្រព្រឹត្តដងហើយបានចិត្តដៃមកចិត្តដៃបើបើដៃកូនទូមកពុទ្ធជាដៃខំបែជាត្រូវសោកាដល់យើងចំឆ្លាយជាប់រូបវងតោជាប់រូបវងជាប់រូបវែងជាប់រូបវែងជាប់រូបឈ្នះជាប់រូបសោកោកាសោកោកាអាបេតាអាបេតាបានបេតាកោតោសិក្ដីអកុសលអរគុណហើយអរគុណដល់កោតោអរគុណតោកាយើងចំឆ្លាយអរគុណអាយអរតរបស់ទីបានអរតរក្នុងសោមដាក់របរទេតាំងពីសោមជារបស់កាយផលដើម្បីរៀបរកខាងគំរបស់ទុកនៃដើមតាទុកតែ
đấng vi chăng ta ba mắt rừng hai lại lòng nghe không chỉ đó con đơn lời ăn chia tay cho che tao từng minh trộn ta mê đại lo